านเดียวอย่าขี้เหนียวเลยทันเชิญทำบุญทำทานจะได้คืนพิบาลเมื่อตายเสกสารเดียวอย่าขี้เหนียวเสียดายจะได้รับมากรายมีหัวควายไรนาอีราหมดทางทำมาหากินเออลูกตาบาดประมาณนึงใจเลยขี้เหนียวเตยตาไม่ได้ลูกตาใจขี้เหนียวบาดประมาณเบอร์สมอติมาตาสมอติมาตาสมอติมาตาអោហើយទៅខាងដោះតាចូលទៅជួអីយាយគ្នាខាងក្នុងសិនទៅល្អជិះដាខានជួគ្នាយូរហើយហើយយូរជួគ្នាបដាបាចោបាចោបាអើចោបាអើចោបាអើចោបាអឺដែរអកុយសិនទៅដែរអូយមិនដឹងចាស់ដូចខ្ញុំមានពេលទំនេរដល់សុំទានគេតាមផ្លូវមិនដូចតាទេមានកន្លែងលក់ដូរមានកន្លែងរស់ស៊ីមិនលំបាកលំបិនអើយសុំប្រសើរហើយអេប្រុសអាចរស់បាននឹងរស់ទៅដែរហើយតើវាបានសល់អ្វីធំដុំឡើយទីខ្ញុំនឹងមិនបានបាទបាត់ខ្ចីបុលតានោះទេតែចង់ឲ្យសម្លាញ់ជួយយើងបាត់ដកដល់សម្លាញ់យល់ដែរទេអើឲ្យខ្ញុំជួយដល់យ៉ាងម៉េចបើមិនហូបផលិតភាពទេខ្ញុំប្រកាសជាជួយតឯងបានអឺជួយកោសម្ងាត់ទេណាកុំឲ្យអ្នកណាម្នាក់ដឹងឲ្យសោះហើយកោសម្ងាត់ស្អីទៅហ្នឹងអើឌឺឌឺអឺឌឺវាជាកោសម្ងាត់ហើយយើងខំតែសំប្រកាសបានខ្លះខ្លះទុកនៅក្នុងថកនេះអាអូប្រវាច្រើនពេកនឹងដាក់មរៀនដាក់ជាប់ទៅខ្លួនវាគ្រោះថ្នាក់ដាស់វានឹងមានចោលប្លន់ប្រាក់របស់យើងទើបយើងសម្រេចចិត្តថាយកមកផ្សាយសម្លាញ់ឯងនឹងដាស់អើយអាខ្លានេះប៉ិនលេងសើចឬក៏ចង់សាក់ចិត្តរបស់យើងតែឲ្យប្រាប់យើងបើមើលលានិយាយពុតមែនទៅចង់ផ្ញើឯងមែននឹងដាសម្លាញ់ឯងមានប្រពន្ធមានកូនមានផ្ទះច្រកកោនចាំដែរយើងក៏ប្នេចោសំទៀនគេតែលតោលអត់គុលដៅយកទៅទុកឲ្យស្រួលបួលផងដែរចាប់យើងឲ្យរវល់ដល់ឯងទៅថ្ងៃក្រោយដល់សម្លាញ់អើបែបដែលកុំអើយើងប្រាប់ថាវាជាការសម្ងាត់ហើយមានតែឯងនឹងយើងទេដែលដឹងយល់ទេតាហើយខ្ញុំធ្វើអីនឹងអើខ្លៅវាបលេងឡើងដែរគ្មានអីទទួលគេចង់ឲ្យគេសម្រាកនៅទីនេះមកយប់ប៉ុន្តែគេថាគេមិនព្រមណាទៅនេះក៏បើអីក៏ធ្វើឲ្យខកទៅរកស៊ីរបស់ពួកឯងអីដល់សុខសប្បាយចុះអើយលាសត្វហើយខ្លៅអើអូអូអូយបញ្ញាប់ទៅណាតាជោជូមិត្តចាស់បែកគ្នាយូរមកពិសាបាយនឹងគ្នាទៅអីបាក់ទេក៏ព្រួយពីខ្ញុំអីណាខ្ញុំឃ្លានទីណាហូបទីទៅក៏បានដែរហើយចាំលើកក្រោយខ្ញុំឆ្លងកាត់ចាំមកលេងទៀតណាអឺលីឲ្យសម្លាញ់អើយហឹម
មានឯណាទៅហ៎ប្តីបន្ទោសប្រពន្ធមកគេឯងក៏ចាំប្រាប់តែចាស់មានការសម្ងាត់ដឹងហ៎អឺការសម្ងាត់ស្អីប្រាប់មកអត់ទេហើយហៅខោសម្ងាត់អូយស្អីគេមើលស្អីហ្នឹងបើដល់តែស្អីហើយអូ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 យតាវីនេះយកលុយពីណាមកច្រើនបែបនេះហាតើលាក់ទុកតាំងពីពេលណាហាមិនប្រាប់ខ្ញុំឲ្យដឹងផងតើតាឯងបានពីណាមកបើចាស់គេទៅចាញ់ទៅបាញ់ទៅឯងលុយរបស់តាជូតឲ្យជក់មកផ្ញើយើងទៅគេទៅសុំទៀនស្រុកផ្សេងអាដោះតែគេប្រាប់ថាកំឲ្យដដាបរិយដឹងតែរឿងនេះអើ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 យើងតែពីរនាក់ដឹងរឿងមិនចឹងហែបើខ្វះខាតអាចលក់ដូរវាខាតដើមយកលុយនេះទៅប្រើការសិនទៅអត់បានទេបើធម្មតាគេបើទីរបស់គេវិញហើយយើងគ្មានប្រាក់ឲ្យទៅគេប្រកាសច្រឡោឡាដល់ពេលនេះយំខ្មាស់គេអូយកំខ្វល់ច្រើនពេកទៅរំតាគេមកវាយូរណាស់យូររហូតដល់រកសងគេវិញបានហើយយើងគឺយកប្រើការសិនទៅមិនប្រសើរជាងអីបុតល្អតែដល់ហើយហើយចាំបើយើងរកមិនទាន់វាប្រកាសជាលំបាកហើយល្អណាស់លំបាកលំបិននៅជាមួយគ្នាតាជាប្តីជាអ្នករកលុយខ្ញុំជាប្រពន្ធជាអ្នកចាយលុយលុយនេះខ្ញុំទុកខ្លួនឯងហើយមិនបានទេឲ្យបើយើងបាញ់បើថាឲ្យបើយើងបាញ់បាលឯងទៀតទៅបែងមើលលេងលេងខ្ញុំមិនបើយើងបាញ់បាលឯងមើខ្ញុំមិនឲ្យទេខ្ញុំមិនឲ្យខ្ញុំមិនឲ្យទេលេងតាកំទៀងខ្លាំងពេកច្បាស់លេងខ្ញុំមិនឲ្យខ្ញុំមិនឲ្យទេខ្ញុំមិនឲ្យខ្ញុំមិនឲ្យទេលេងប្រាប់ថាឲ្យលេងទៅខ្ញុំមិនលេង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 ទេខ្ញុំមិនលេងខ្ញុំមិនលេងទេខ្ញុំលេងខ្ញុំមិនឲ្យប្រាប់ថាមិនឲ្យរឿងអីហ្នឹងខ្ញុំមិនឲ្យទេអមតិដាកុំចេះមិនមែនរឿងរបស់កូនទេលោកពុកតាមកដណ្ដើមអីពីពុកទេកូនចង់ដឹងតែគេដណ្ដើមមកហើយតែសួរម៉ែឯងទៅអូយប្រអងតែករណាមែនបាទរបស់ល្អល្អណាមើលចុះទៀនដល់ជនក្រីក្រកំពុងតែអត់ឃ្លានផងលោកក៏ដាក់ទៀនឲ្យមានសេចក្តីសុខមានសេចក្តីសប្បាយវាមិនអត់ឃ្លានដូចជានគរឃ្លីងរដ្ឋរបស់យើងនោះទេអឺត្រូវហើយព្រោះតែមានស្ដេចគ្រប់គ្រងដល់ល្អហើយជាពិសេសដល់មានបុណ្យបារមីរបស់ព្រះវេស្សន្តរថែមទៀតដល់ដែលតែតែមានប្រតិករណានិងមេត្តាជាដឹកតាស្ដេចយាងស្ដេចយាងដល់ស្ដេចយាងមកហើយប្រវេសន្តត្រង់យាងដោយដំរីហើយនោះអត់ឃើញទេសូមព្រះអង្គព្រះចម្រើនអស់លោកព្រៀមតើលោកត្រូវការអ្វីដែរតើទទួលបង្គំមកពីនគរខលេងខារ៉ាត់ក្រាបទូលពេលនេះអ្នកស្រុកខលេងខារ៉ាត់កើតទុរភិក
រាសក្តៅក្រហាយជូបនឹងគ្រោះរាំងស្ងួតខ្លាំងណាស់ខ្វះស្បៀងអាហាររាសអត់ឃ្លានក្រាបទូលបើសិនជាបាទដំរីដែលជាសត្វនាំសារីមង្គលទៅជាជំនួយឲ្យភ្លៀងភ្លាក់តាមរដូវកាលនឹងបានបុណ្យដ៏មហាសាលថែមទាំងជួយដល់រាសទូទាំងនគរបានទៀតផងអញ្ចឹងសូមទ្រង់ព្រះមេត្តាបរិជាទានដំរីឲ្យពួកទូលបង្គំដើម្បីទៅជួយស្រុកកំណើតរបស់ទូលបង្គំបានតែព្រៀនទាំងអស់គ្នាយើងរីករាយប្រទានដំរីនេះណាជាទានដល់ពួកលោកតាមក្តីបំណងចុះនៅពេលដែលព្រះវេស្សន្តរប្រទានដំរីឲ្យទៅព្រីមដែលជាដំរីនាំសិរីមង្គលដល់ប្រទេសជាតិធ្វើឲ្យអ្នកស្រុកខឹងសម្បាយ៉ាងខ្លាំងហើយបានចូលទៅគាល់ព្រះរាជបិតាឲ្យដាច់ទោសនិរទេសរាជបុត្រាទើបព្រះបិតានិរទេសព្រះវេស្សន្តរឲ្យចេញទៅក្រៅនគរស៊ីភីងដល់ពេលនោះព្រះបិតាទ្រង់បានកោះហៅព្រះវេស្សន្តរដើម្បីពិភាក្សាពីរឿងនេះត្រូវធ្វើតាមច្បាប់មហានគរឲ្យការនិរទេសបុត្រចេញពីនគរស៊ីភីងទាំងបិតាមិនយល់ទេថាហេតុអីក៏បុត្រល្មើសនឹងច្បាប់នគរបែបនេះប្រទានដំរីដែលជាសារីមង្គលដែលប្រជារាស្ត្រគេគោរពសរសើរគេកោតស្ញែងហេតុអីក៏បុត្រឲ្យទៅព្រៀមទៅនោះទៅវិញទូលបង្គំយល់ថាប្រជារាស្ត្រក្នុងនគរយើងកំពុងតែវឹកវល់កិលេសលោភលន់ទើបទូលបង្គំបរិច្ចាគដំរីធ្វើបុណ្យជាគំរូដល់ផ្លូវនៃព្រះពុទ្ធផុតទុក្ខផុតកិលេសកុំឲ្យអ្វីទៅនោះគ្របដណ្ដប់ផ្លូវចិត្តក្រាបទូលតែប្រជានរាគេគ្មានគំនិតគិតបែបនេះនោះទេគេគ្មានចិត្តលះបង់ដូចជាបុត្រទើបគេមកទូលព្រះបិតាបើធ្វើបុណ្យបានទោះបែបនេះបុត្រព្រមទទួលចុះហើយសំលៀកព្រះបិតាចូលទៅព្រៃតាមតម្រូវការប្រជារាស្ត្រទាំងនោះក្រាបទូលជាលីក្រឹស្នាបុតកុំរពើពេកណាប្រាប់បៃតាបុតនាំគ្នាចេញទៅលេងខាងក្រៅសិនតើណាបុតបៃតាមានតរៈជាមួយមេដាបន្តិចណានាំគ្នាទៅចុះស្វាមីមានប្រភ័ក្រក្រៀមក្រំម្លេះតាមមានរឿងអីទៅព្រះពើព្រះមហេសីយើងរួមរស់ជាមួយគ្នាមានសេចក្តីសុខយូរហើយថ្ងៃនេះបងមានក្តីទុក្ខ
ទុកបតីរឿងអីទៅបារម្ភពីព្រះមហេសីបារម្ភពីបុត្ររបស់យើងឯរឿងផ្សេងទៀតបងមិនបានបារម្ភទេបងចង់កាត់ការបារម្ភនេះឲ្យអស់ដោយប្រគល់នូវអ្វីអ្វីទាំងអស់រួមទាំងទ្រព្យសម្បត្តិដែលព្រះបិតាប្រទានឲ្យបងព្រះពរព្រះអង្គឲ្យខ្ញុំម្ចាស់ធ្វើអ្វីក៏ខ្ញុំម្ចាស់ធ្វើដែរខ្ញុំម្ចាស់មិនត្រូវការទ្រព្យសម្បត្តិអ្វីនោះទេឲ្យតែបានសុខជាមួយព្រះស្វាមីសម្បត្តិទាំងឡាយគឺជារបស់ក្រៅខ្លួនទេព្រះពរតែម្ចាស់អូនលែងបាននៅជាមួយបងទៀតហើយបងត្រូវឃ្លាតចាកពីអូនហើយនឹងបុត្ររបស់យើងព្រះអង្គមានទោសត្រូវនិរទេសអញ្ចឹងហេព្រះពរម្ចាស់អូនបងប្រាប់ឲ្យដឹងចុះបងមានទោសនិរទេសព្រោះបងចូលចិត្តដាក់ទៀនរហូតអ្នកស្រុកគេខឹងទៅគាល់ព្រះបិតាឲ្យនិរទេសបងទៅបងសំផ្ញើជាលីនឹងគ្រីស្នាជាមួយនឹងម្ចាស់អូនត្រូវថែរក្សាបុត្រយើងតាំងពីឲ្យបានល្អអែម្ចាស់អូនវិញបើចង់មានព្រះស្វាមីថ្មីបងក៏មិនហាមឃាត់ដែរកុំបារម្ភពីបងអីបងមិនឃាត់ខ្លាំងទេស្រាច់លើប្រតិញម្ចាស់អូនទៅចុះខ្ញុំម្ចាស់មិនត្រូវការអ្វីឡើយព្រះពរកុំតែចោលខ្ញុំម្ចាស់អីព្រះពរមិនថាលំបាកយ៉ាងណាទេខ្ញុំម្ចាស់ព្រមទាំងបុត្រព្រមរួមសុខរួមទុក្ខជាមួយព្រះស្វាមីទូដល់ទីណាក៏ដែរតែបងមិនអោយអូនពិបាកដោយសារតែទោសរបស់បងនោះទេកុំទៅអីណាបើព្រះអង្គមិនព្រមអោយខ្ញុំម្ចាស់ទៅអំរាព្រះអង្គក្នុងគ្រាលំបាកទេនោះខ្ញុំម្ចាស់ដុតសម្លាប់ខ្លួនឯងអោយរលត់សង្ខារទៅតែម្ដងរស់នៅបាក់ផ្លែកមើលទុក្ខលំបាករបស់ព្រះស្វាមីមិនបានទេខ្ញុំម្ចាស់ស្លាប់ក៏បានដែរព្រះស្វាមីមានទុក្ខលំបាកខ្ញុំម្ចាស់រស់នៅមានប្រយោជន៍អីទៅព្រះពរព្រះម្ចាស់អូនស្ដាប់បងសិនណាកុំទ្រង់ព្រះកន្សែងអីអូនទៅតាមបងក៏បានបងនឹងនាំអូនទៅជាមួយណាកុំយំអីអូបាត់សំថ្វាយបង្គំលាព្រះមាតាជាទីគ្រីស្ណានៅជាមួយព្រះអัยការទៅចៅខ្ញុំម្ចាស់ទៅជាមួយព្រះមាតាបិតាព្រះមាតាក៏កង្វល់ថាបុត្រអត់ឃ្លានលំបាកនោះប្របុត្រគិតថាការលំបាកទាំងនេះនៅក្នុងចិត្តយើងបើយើងគិតថាយើងមានសេចក្តីសុខហើយនោះបើទោះជាយើងផ្ទុំនៅក្រោមដើមព្រឹក្សាឬក៏សោយលើព្រះធរណីក៏យើងមានសេចក្តីសុខដែរផ្ទុយទៅវិញបុត្រអាណិតអូនមេត្រីហើយនឹងបុត្រនៅនៅតូចតូចខ្ញុំម្ចាស់មិនដែលខ្លាចការលំបាកទេទីណាដែលមានព្រះស្វាមីនោះទីនោះក៏មានខ្ញុំម្ចាស់ដែរព្រះពរបើបុត្រស្រឡាញ់ស្វាមីជាងបិតាតាមចិត្តរបស់បុត្របិតាអាណិតបុត្រមិនចង់ឲ្យបុត្រទៅនៅក្នុងព្រៃអត់ឃ្លានតាមស្វាមីបុត្រទេតែបើបុត្រជំនះទៅហើយបិតាមិនចំទាស់ឡើយតែសុំតែម្ដងកុំឲ្យចៅទាំងពីរទៅអីព្រោះគេនៅក្មេងណាឲ្យគេនៅជាមួយបិតាមាតាសិនទៅណាអត់ទេបិតាមិននៅទៅបង្គំក៏មិននៅដូចគ្នាខ្ញុំម្ចាស់នៅជាមួយព្រះបិតាដែរហើយខ្ញុំម្ចាស់ចង់នៅជាមួយព្រះមាតាបាទអើយចៅចៅនៅជាមួយអัยការនេះហើយណាចៅណាបាត់ថ្វាយបង្គំលីព្រះបិតាព្រះមាតាសូមឲ្យព្រះមាតានិងព្រះបិតាមានប្រជញ្ញយឺនយូរគ្រប់ពេលវេលាក្រាមទឹង
ខ្ញុំម្ចាស់ថ្វាយបង្គំលាព្រះមេដាព្រះបិតាជីលីគ្រីស្ណាបង្គំលាព្រះអាយកាព្រះអាយកាទៅបុត្រខ្ញុំម្ចាស់ក្រាបបង្គំលាព្រះអាយកាចូលចម្រើនចៅកំសត់ប្រអាយកោប្របៃតាបាត់បាត់មេដាចៅប្រអាយកាវាសនារបស់យើងបានរួមគ្នាតែត្រឹមនេះទេមែនទេមេដាកំប្រួយបតីអីនេះវាជាកម្មរបស់បុត្របុត្រនឹងលុបលាងកម្មដោយតាំងសិលនៅក្នុងព្រៃដ៏ស្ងប់ស្ងាត់បំពេញសិលទានអតិសបុណ្យកុសលបំពេញភាពកតញ្ញូថ្វាយចំពោះព្រះមេដានិងព្រះបិតាកំប្រួយបតីពីមេដាអីណាមេត្រីត្រូវប្រណបត្តិព្រះស្វាមីរក្សាបុត្រឲ្យបានល្អណាស់បុត្រព្រះម៉ែសូមក្រាបថ្វាយបង្គំព្រះអង្គតើលោកតាព្រាមទាំងអង្គរៀងដំណើរយើងមានបំណងអីហ៎សូមទូលថ្វាយព្រះអង្គដល់ថ្លៃថ្លាទូលបង្គំរងចាំរាជដំណើរព្រះអង្គនគរស៊ីភិញយូរហើយដើម្បីសូមឲ្យព្រះអង្គជួយដល់ទូលព្រះបង្គំផងក្រាបទូលព្រះអង្គយាងចេញព្រះនគរសូមទ្រង់ព្រះទ្រាជទានរាជរដ្ឋនេះដាក់ទៀនដល់ពួកទូលបង្គំផងចុះក្រាទូលបើព្រះរាជាទីរទេសសេះហើយសូមឲ្យត្រង់បំពេញនៅទៀនបារមីឲ្យបានសម្រេចដូចក្តីប្រាថ្នាយើងរីករាយបរិច្ចាគគ្រប់ពេលវេលាបើចង់បានរទេសសេះនឹងសេះយើងរីករាយបរិច្ចាគឲ្យយកទៅចុះតាព្រំមេត្រីនាំបុត្រចុះទៅបងបានបរិច្ចាគរទេសសេះនេះឲ្យពួកតាព្រំហើយប្រពើជាព្រះករុណាទេគុណដ៏ខ្ពង់ខ្ពស់ពុកវាអើយលូឡារឿងស្អីដកាខ្លាអើទេតាជាជូខ្ញុំប្រាប់ពុកវាថាមិត្តចាស់មកហើយអើឲ្យឈប់ឈប់ឈប់តើចង់ទៅណាហ
អូអូគឺខ្ញុំទៅរកទឹកយកមកទទួលខ្លាចប្តីថាមិត្តមកលេងប្រពន្ធមិនទទួលនឹងណាអូបងធัวអើយកុំបាច់អីយើងអត់ឃ្លានទេកុយកុយកុយខ្លាចអើយបាទអើយបើហើយហត់ដល់ហើយកុយអូបាត់ចុកខ្នងចុកចកេះតាសប្បាយណាស់ហើយយើងដឹកឯងគ្រប់ពេលវេលាហប់អីសិនទៅណាហប់អឺអឺអេអឺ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 លោកយើងផ្ញើអីដល់ណាហើយឯងចង់ធ្វើផ្លេចយកបិញអើយបាត់ផ្លាច់តែខ្លៅអើយបាត់ដោះយើងអាຕົកចិត្តគ្នាបានឯតើអូក៏ដល់ខ្លៅយើងផ្ញើអីប្រຕົកចិត្តអីហើយយកមកឲ្យយើងយើងឲ្យខ្លះទុកជារបស់របស់ឯងណាអើយអើយយាយផាត់ហើយឯងរឿងក្រមាត់រវាអីយើងមិនចង់បានពីខ្លៅទេនេះឯងចាំទុកដល់តែថាថាស្អីទៅអើយថាបាច់ថាបាច់បើខ្លើតែពេលនេះពេលនេះយើងគ្មានលុយឲ្យឯងទេអាខ្លើអើយអុយអុយសិនសុំបីតែពីនេះឲ្យនិយាយចេញលុយយើងផ្ញើទុកឯងទៅឯងយ៉ាបាច់ដឹងហ៎ប៉ុណ្ណោះបោះយើងចាយຫມត់ແລ້ວໃຫ້ອຸ້ຍຢືປັບອ້າຍໃຫ້ຖ້າກໍອົກຈະດາດັ່ງໂອ້ຍຫາດອ້າຍກໍອັນປະປົນອ້າຍດັ່ງຫັ້ນອ້າຍສົມກຳນັດຈັ່ງບອກເຈິງໄປຕິຫຍັງອໍກໍອ້າຍຕະກັດຄະໃດໃຫ້ເບ້ຍຫຍັງໄປຕີບັດອ້າຍບອກປັກຍັງປດັ່ງອ້າຍປໍອ້າຍບອກປັກອັດສົມຕຽນຖອຍດາສມັດໂຕອາຍຸຫັ້ນອາມັດຕົ້ມມັດອ້າຍກະດາວດາອ້າຍໂອ້ຍអូយអកបាយស្អាតអឺអឺអឺត្រៃស្អាតនេះតាជាជួមិត្តរបស់ពុកឯងណាមធីតានេះអបន្ធីតាអឺនេះកូនស្រីរបស់ខ្លៅបែបទេអេពីមុនទៅទៅច្មក់សោះដល់ក៏ស្រាប់តែឥឡូវនេះណែតែឥឡូវនេះក៏មុំហើយជើញភ្លក់បង្អែមរបស់ក្មួយបន្តិចទៅណាអើយយើងមិនភ្លក់អីទេយើងមិនស៊ីរបស់នដាឡើយបងតែឯងយកលុយរបស់យើងបោះយើងវិញដែរយើងផ្ញើប្តីប្រពន្ធរបស់ឯងឥឡូវនេះយើងត្រូវយកទៅវិញហើយណាតាលោកតាជជូកុំលោឡាអីណាខ្មាស់គេចង់ចេះស្ដីខ្ញុំយ៉ាងណាក៏តាមចិត្តខ្ញុំព្រមទទួលតែមេតាយល់ដល់អាមិទ្ធិតាផងចុះនាងសុំខ្លួនទៅបំរើលោកតាដើម្បីដោះបំណុលណាលោកតាដោះបំណុលយ៉ាងម៉េចម៉ែឪឯងគ្មានលុយឲ្យផងរកពីណាមកចំដួលដូអឺលោកពុកក្នុងគ្រានេះលោកពុកអ្នកម៉ែមានការលំបាកណាស់ខ្ញុំចង់សងគុណលោកពុកអ្នកម៉ែខ្លះបើសិនជាលោកតាមិនស្អប់ខ្ពើមខ្ញុំទេ
ខ្ញុំសុំខ្លួនបដូរនឹងបំណុលប្រាក់ទាំងអស់នោះស្រេចតែលោកតាធ្វើអ្វីក៏ធ្វើចុះខ្ញុំសុខចិត្តទទួលគ្រប់យ៉ាងមិនដែលខ្លាមិនដែលយើងក៏យល់ថាកូនស្រីឯងគួរឲ្យស្រឡាញ់ចង់មេត្តាដែរហើយគេយល់ព្រមយកខ្លួនគេសងបំណុលជំនួសពុកម៉ែដែលយកលុយកាក់របស់យើងចាយតិចគ្មានសល់ហើយលើឯងជួយគិតខ្ញុំគិតយ៉ាងម៉េចបីអើយខ្ញុំតោះចរឲ្យស្រឡាញ់កូនយើងក៏បារម្ភហើយបើសិនជាកូនយើងមិនពេញចិត្តសងប្រាក់ចំនួនទេទៅអើយគ្នាក៏គិតថាសុំផ្ញើកូនយើងឲ្យជួយថ្នមអាមិត្តធីតាឲ្យដូរជាកូនរបស់ឯងផងអើយើងនឹងថ្នាក់ថ្នម៣បំទៀងណាអើយអាបតីតាយកចំណៃបញ្ចកបងមកតាច់មកអោណើយបញ្ចកបញ្ចកអូអូអូផ្អែមត្រជាក ទូលបង្គំជាព្រានព្រៃឈ្មោះចិត្តបុត្រក្រទូលអានេះព្រាននាយមកនេះមានការអីជាមួយយើងហ៎ខ្សត់នៃនគរចិត្តរដ្ឋដាក់រាជបញ្ជាឲ្យទូលបង្គំតាមការពីព្រះអង្គនិងយាងព្រះអង្គទៅកាន់ព្រះមហានគរក្រទូលយើងអរគុណព្រះអង្គចិត្តរដ្ឋដែលទ្រង់បារម្ភពីយើងពេលដែលយើងឆ្លងកាន់ទ្រង់យាងយើងឲ្យគ្រប់គ្រងនគរចិត្តរដ្ឋតែយើងមិនព្រមទទួលព្រោះខ្លាចមានការយល់ច្រឡំដល់អ្នកស្រុកស៊ីភីតែព្រះអង្គចេតរតនៅតែមានចេតនាបញ្ជូនឲ្យនាយព្រានតាមដំណើរយើងតែយើងមិនចង់ឲ្យមាននរណាមកលំបាកជាមួយយើងទេសុំត្រឹមតែឲ្យព្រានជូនដំណើរយើងឲ្យផុតពីនគរចេតរតទៅបានហើយហើយបង្ហាញផ្លូវយើងធ្វើដំណើរជាបន្តទៀតឲ្យបានស្រួលនោះយើងអរគុណព្រានណាស់ទៅហើយទូលបង្គំនឹងនាំផ្លូវក្រទូលហើយពេលដែលត្រង់ឆ្លងផុតទីនេះហើយចូលដល់ព្រៃនោះទូលបង្គំនឹងយាមផ្លូវមិនឲ្យនរណាម្នាក់ចូលទៅរំខានដល់ព្រះអង្គទៀតឡើយក្រាបទូលទុកបតីចុះអរគុណអរគុណមេត្រីតើយើងប្រពើបាទអាយណែមើលតាជោគយជុបានស្រីក្មេងមិនណាវហើយអាត្រូវហើយបានស្រីក្មេងមកពីណាណោត្រូវហើយហើយបានមន់ស្រែមកពីណាលោកតាអើយហើយស្អាតមែនតែនមន់ស្រែនេះណែអេបបប៉ះបើបែតមន់ស្រែទេមន់ស្រុកអើយគេបែតមន់បែកផ្លូវទេនេះប្រពន្ធរបស់យើងណាស្អាតដូចហង្សអីចឹងហើយប្រពន្ធណែទៅអបធិតាអើយមើលចោះឯងមកកញ្ចាស់ឲ្យបានប្រពន្ធក្មេងហើយអឺអូមើលចោះតាចេះជក់បាត់ដើរប្រពន្ធក្មេងផ្អែមលះឯងដល់ហើយណោះម៉ែវាអញចង់ដូចអញ្ចឹងដែរបែរវាអើយត្រូវលើនឹងតាឯងអើយលើផ្ទះរបស់យើងហើយអូនផ្ទះចាស់ຕົកចោលយូរហើយទោះបីថារហើយធ្លុះធ្លាយក៏ដោយក៏ជាខ្ទមដល់ត្រជាក់នៃបលប់ស្នាហេរបស់យើងទាំងថ្មីអមធិតាឡើងមកអូនឡើងមកឡើងមកអើយអាយ៉ាហើយចន្ទើវាពុកអើយលោកតាឈឺទេ
លោកតាឈឺទេអើយបាត់ឈឺទេអូនអើយអមអីទេណាអមតិតាយើងបានគ្នាជាប្តីប្រពន្ធហៅតាអញ្ចឹងវាមិនសមទេហៅត្រូវហៅបងទៅត្រូវតែខ្ញុំអៀនមាត់ណាលោកតាអើយទៅអៀនខំហៅយ៉អីចាំតុកណាតទៅនេះហៅថាបងបងកំហៅតាបងក៏ហៅនាងថាអូនហើយអើសមមាត់កំអើរឹកមាត់ទៀតណាហើយឥឡូវចាអូនសម្លាញ់ឡើងតមុនទៅទៅទៅអូនពុទ្ធប្រពុទ្ធសត្វនេះហើយគឺជាផ្លូវដែលចូលទៅព្រៃហិមពៀនក្របទូលជាផ្លូវតែមួយតូចចង្អៀតតែទំហំខាងក្នុងព្រៃធំមហាសាលមានភាពសបូររុងរឿងធំធេងគ្មានអ្វីប្រៀបមានរុក្ខជាតិមានផ្លែឈើមានដំណាំដំដុះជាផ្លូវចូលទៅភ្នំព្រះសុមេរបើពិតជាផ្លូវដែលអាចបំពេញសិលទានងាយស្រួលដល់មហាសេនក្នុងបុត្ររបស់យើងអាចធ្វើដំណើរខ្លួនឯងបាននោះយើងគួរតែអរគុណដល់ព្រានដែលជួយនាំផ្លូវរកចំណីអាហារយើងទូលបង្គំយាមល្បាតទីនេះក៏ពីមិនអោយបុគ្គលណាចូលរំខានព្រះអង្គទេក្រាបទូលសូមព្រះអង្គទុកប្រទេសលើទូលបង្គំចុះអរគុណហើយតាព្រាមសត់តាមព្រីបខាយហើយតាវ៉ាន់មិនខាន់សាយហើយព្រីត្រលប់ពុនក្របអបអួលបានពួនយួនចាយហើយកសានចំក្លៀនមើអាមិតតដានីវ៉ាอดนะจะอมแม่เอ๋ยจะอดนะจะอมทะนุทะนอมเมื่อหอมนั้นจะเชิญทุกคืนทุกวันเป็นขวัญเรือนเดี๋ยวปิงเปียงปอดโดยสมบัติกันดอลเปลตำเดมาถือกาไงក៏យាយតែដើមគេអញដូចជ្រុលពេកតែមកហើយវៃចង់រករឿងហ៎ហាចង់រករឿងខ្ញុំហីកំរករឿងទៅណាក៏ទៅទៅធុញតែខ្ញុំចង់រកថ្មីហ៎យើងមិនត្រទេយើងកំត្រដែរបើមានប្រពន្ធល្អដូចគេប្រហែលជាយើងនឹងត្រខ្លះមិនទៅតែមើលប្រពន្ធគេបើគេស្អាតស្អាតអូនឹងហើយនឹងហើយលោកតាជាជក់មកដល់ទីនេះអញក៏រករឿងជេរប្រពន្ធចឹងហើយបបប៉ុនយើងវាមិនស្អាតហើយខ្ជិលថែមទៀតបាញ់ចឹងអាយទៅរកផ្សេងទៅខ្ញុំនឹងបានរកប្តីថ្មីដែរជើញមកសារៃអើនេះអត់
ើងមកដល់ទីណាហើយព្រះអង្គអឺគឺកន្លែងដែលយើងមកស្នាក់នៅយប់មិញនេះហើយអេមិនមែនទេព្រះពរត្រូវហើយគឺទីនេះហើយតែដូចជាប្លែកបន្តិចបងយល់ថាអរទេវតាមេត្តាដល់យើងទើបតបតាំងកន្លែងស្នាក់នៅឲ្យពួកយើងបែបនេះដូច្នេះបងយល់ថាពេលនេះបងបានស្ងប់ហើយមេត្រីអូនព្រះពរបុត្រទាំងពីរមកយើងមានកន្លែងស្នាក់នៅហើយណាជេលីក្រឹស្នាតានឡើងបុត្រភ្លឺហើយណាបងបងក្រាក់ឡើងភ្ញាក់ឡើងបុត្រនៅទីនោះកំពុងតែសម្អាតអាស្រមណាអាស្រមអ្នកតាឯងអាស្រមរបស់យើងណាកូនអ្នកណាសង់ឲ្យយប់មិញអត់ឃើញផងកំទាន់ស៊ូអីបុតបៃតារបស់បុតចាំនៅទីនោះឲ្យណាបុតណាតាឥឡូវយើងមានកន្លែងអាស្រ័យហើយយើងបំបែកគ្នានៅទៅមេត្រីទៅនៅខាងនោះណាអែបងនៅទីនេះដើម្បីបំពេញសិលបន្ថែមឬទេបៃតាបៃតាឲ្យយាយទៅនៅអាស្រមនោះហែមេតាណោសត្វបាក់សៃណៃណាទៅនៅទីនោះអូសត្វសេចស្អាតដល់ហើយឃើញទេមកកោវីមិនហាវាចង់ឲ្យយើងចាប់មែនទេប៉ះអូនណាមេត្រីអូនពេលដែលបងបំពេញសិលគ្រប់តាមស្ថាប័នហើយពេលនោះមេត្រីអូនកំប៉ះប៉ះដល់រាងកាយរបស់បងឲ្យសោះណាខ្ញុំម្ចាស់យល់ឲ្យព្រះពរព្រះស្វាមីព្រះស្វាមីមានការអីមេត្រីខ្ញុំម្ចាស់បានអំរែកមកហើយខ្ញុំម្ចាស់សុំទៅរកផ្លែឈើយកមកថ្វាយព្រះអង្គហើយណាព្រះពើដើម្បីយកមកធ្វើអាហារដល់បុត្ររបស់យើងផងទៅចុះមេត្រីបងអនុញ្ញាតប្រយ័ត្នខ្លួនផងណាព្រះពើវាទៅវាមកដល់ហើយ
មែនហើយពួកយើងទៅបញ្ចេញកម្លាំងវាយវាម្នាក់ម្ដាយដើម្បីបញ្ចេញកំហឹងដែលប្តីរបស់យើងបានវាយពួកយើងត្រូវហើយពួកយើងតែស្ទាក់វាយវាមកមែនហើយល្អប៉ុណ្ណាទៅអូមើលចោះបាយាណែស្រីល្អអេអេពួកបងបងមានការអីហ្នឹងគ្មានការអីទេគឺអាមិទ្ធិតាស្រីស្អាតឯងហ្នឹងយើងឃើញនាងស្រីឯងនេះវាសយទៅធ្វើឲ្យប្តីរបស់យើងនឹងវាយយើងអត់ទេខ្ញុំបានធ្វើអីទៅធ្វើអីហ៎ធ្វើជាផ្អែមលហែងថ្នាក់ធ្នមអាតាកញ្ចាស់នោះអីធ្វើខ្លួនឧស្សាហ៍ទៅប្រពន្ធទះសកភ្លីភ្លើណាស់នាងឯងនេះមិនក៏ព្រមធ្វើប្រពន្ធអាតាកញ្ចាស់សុំទាននឹងមុខមាត់ស្អាតបាទហេតុអីយកប្តីកំឡោះមិនបានឬក៏គ្មានអ្នកណាយកនាងទៅយកប្តីតាកញ្ចាស់សុំទានយ៉ាងចឹងហាកុំធ្វើតាមខ្ញុំអីលឺចេះទេអ៊ីបាណាទេនាងស្អីល្អនាងឯងធ្វើឲ្យប្តីយើងវាយយើងទីតាំងស្លាប់ហើយនាងឯងសុំតែត្រូវចាំហើយបានទេណែអូចាំទៅណាខ្ញុំមិនចង់ឆ្អែតខោចង់ទៅណាទៅណាមិនបានទេឈប់សិនឈប់សិនណាមកធ្វើអាយុស្រីល្អស្អីដាក់ស្រីរបស់យើងវាយយើងណាទៅណាមិនបានទេទៅណាចាំទៅណាអើលើយីឈប់សិនទៅដាក់ដើមទៅដាក់ដើមណាតែនេះឯងយកទៅចាំអត់បានទីដារបស់បងឯតាកើតអីប្រពន្ធសម្លាញ់មកយំចែកបែបនេះហ៎អបិទ្ធិដាអើយស្លាប់ហើយអបិក៏ប្រឡាក់ប្រឡូវបែបនេះហ៎អូយទៅតែបិញ្ចឹងអបិទ្ធិដាអូយអើយអើយអូយអើយអើយបាយចាស់ដួងចិត្តបងហើយប្រាប់បងមកឲ្យឆ្កែណាវាខំអូនណាប្រាប់បងមកឬបួយក៏មាននរណាធ្វើបាបអូនប្រាប់បងមកបងនឹងទៅសងសឹកវាយវាឲ្យអូនដើម្បីបញ្ចេញកំហឹងណាអមិទ្ធិតាប្រាប់មកណាណាគេអាប្រាប់មកបានហើយឆាប់ប៉ះពាល់ខ្ញុំទៅចាប់ពីថ្ងៃនេះតទៅមិនថាការងារធ្ងន់ស្រាលខ្ញុំលែងធ្វើហើយលោកតាខ្ញុំឡើងធ្វើហើយហើយហើយមានរឿងស្អីទៅបងធ្វើខុសអីហើយមែនទេអ្ហាប្រាំពីខុសពីផ្នែករបស់ញាតណាប្តីប្រពន្ធអ្នកស្រុកគេគ្រប់គ្នាគេថាខ្ញុំធ្វើជាទាសករលក់ខ្លួនធ្វើជាប្រពន្ធតាចាស់តាជាជូកធ្វើការទាំងក្រៅទាំងក្នុងទាំងផ្ទះបាយធ្វើការផ្ទះបាយដូចជាទាសករធ្វើឲ្យប្តីប្រពន្ធពួកគេយកគំរូរបស់យើងតើបគេឆ្លោះគ្នាវាយតប់គ្នាគេថាខ្ញុំជាស្រីនំសើយគេគ្រប់គ្នាគេបានវាយខ្ញុំគេចេះស្ដីគេបណ្ដេញខ្ញុំ
ខ្ញុំទ្រាំលែងបានទៀតហើយអីកំបីអូនបត់ធោះកំតើចោលបងអីប្រពន្ធសំឡាញ់ស្ដាប់ប្ដីកំសត់សិនណាហើយចាប់ពីពេលនេះទៅណាបងឲ្យអាមិទ្ធិតានៅស្ងៀមស្ងៀមមិនបាច់ធ្វើអីទេបងធ្វើខ្លួនឯងគ្រប់យ៉ាងឲ្យអូននៅតំណែងឆាប់ទៅកុំនិយាយដូចនេះកិច្ចការក្នុងផ្ទះចិត្តទូនីតិរបស់ប្រពន្ធតើឲ្យប្ដីធ្វើជាអ្នកបម្រើប្រពន្ធខុសប្រពៃណីហើយអ្នកស្រុកករតនន្ទាខ្ញុំថែមទៀតកាន់តែអាក្រក់ជាងនឹងទៅទៀតណាមិនបានទេអើយទៅខ្វល់អីជាមួយសម្ដីរបស់អ្នកស្រុកនៅហាអមតិតាពីដន្ទាគ្មានបានការតើឲ្យបងធ្វើយ៉ាងម៉េចទៅគេលែងនន្ទាចំពោះពួកយើងហាបបញ្ញាចេះដោះស្រាយបានគឺត្រូវតែរកក្មេងៗប្រុសស្រីយកមកបម្រើខ្ញុំទៅត្រូវនោះនឹងលែងមានអ្នកណានន្ទាអីហើយខ្ញុំនឹងនៅបន្តបានបានបន្តអមតិតាអ្នកសំទានដូចបងតើមានបញ្ញាអីទៅជួលអ្នកបម្រើសូមបីតែរកស៊ីមាត់ឯងបានព្រឹកខ្វះល្ងាចទៅហើយបន្តបងនេះល្ងងមែនតែនរកអ្នកបម្រើក៏ពិបាកដែរបើសិនជាបងមានបញ្ញាមិនបាច់ទៅជួលនាំឲ្យអស់មាសប្រាក់នោះទេមែនហើយសារភាពតែបងល្ងងត្រូវហើយឲ្យបងរកអ្នកបម្រើតាមវិធីណាបងឆាប់មកនេះមកខ្ញុំប្រាប់បងចូលមកអាចិតមកហើយអើយអាចោមស្ដាប់ឲ្យច្បាស់ណាលោកប្ដីបងមិនធ្លាប់ល្បីទេថាប្រវេសន្តរបានធ្វើបុណ្យសំបីតែដំរីសេរីមង្គលរបស់នគរក៏ដាក់ទានឲ្យគេរហូតដល់គេនិរទេសខ្លួនឲ្យទៅនៅក្នុងព្រៃទាំងនាងមេត្រីនិងបុត្រីជលីគ្រឹស្ណាបើបងហ៊ានចូលព្រៃទៅរកប្រវេសន្តរសំជលីគ្រឹស្ណាត្រង់នឹងប្រទានឲ្យយើងយើងនឹងបានអ្នកបម្រើឲ្យក្មេងប្រុសស្រីទាំងពីរអ្នកនេះគឺគួរឲ្យស្រឡាញ់ណាអូនអមតិតាអូនគិតថាបងនៅមានកម្លាំងចូលព្រៃទៅរកអ្នកបម្រើឲ្យអូនដោយមិនគិតពីភាពជារាចិត្តអសង្ខារបស់បងនឹងតើមែនដែរទេអូនមិនគិតពីបងគិតតែភាពភាពសុខស្រួលឲ្យទៅរកប្រវេសន្តរចិត្តពិតស្រឡាញ់បងឬស្អប់បងអើយបើបងទៅនោះប្រកាសជាចោលឆ្អឹងក្នុងព្រៃជាមិនខានទេពុទ្ធោយអណ្ដាតប្តីទេអបតិតានេះឯថាស្រឡាញ់ប្រពន្ធនោះស្រឡាញ់តែក្តីសុខរបស់ខ្លួនឯងទេដឹងក្តីຕົកក្នុងទ្រូងរបស់ប្រពន្ធມັນជួយរំលែកខ្លះទេយ៉ាងម៉េចខ្ញុំទ្រាំធ្វើជាទេសកលរបស់បងលែងបានហើយអ្នកស្រុកកណិនទីរាល់ថ្ងៃសំលៀកប្តីសំឡាញ់ពេលនេះហើយឈប់ឈប់ឈប់អមតិតាឈប់សិនទៅបលឹងចិត្តអើយអមតិតារបស់បងបើអូនទៅចោលបងបងដាច់ខ្យល់ស្លាប់ចាំផ្ទះនេះហើយតើអ្នកណាថែរក្សាបងបានបងនឹងទៅដើម្បីអូនល្អហើយលោកតាប្តីសំឡាញ់របស់ខ្ញុំបញ្ញាប់ទៅរកទៅណាប្រពន្ធរៀបចំស្បៀងឲ្យរួចរាល់ហើយនេះទៅគេហៅថាស្រឡាញ់ប្រពន្ធណាដឹងទេលោកតាប្តីសំឡាញ់ឲ្យតែជាអស្ចារ្យតែចាស់ណាអ
ីហើយតែប្រពន្ធខំឯងតែចាប់ប្តីសម្លាញ់មានស្បៀងអាហារអូរៀបចំទុកជូនបងហើយបាយសំណុំទឹកបំពង់ទុកហូបតាមផ្លូវចោះព្រោះបងត្រូវចូលព្រៃច្រើនថ្ងៃហើយណាអមធីតាថែរក្សាខ្លួនផងណាពេលបងមិននៅកំលួចមានប្រុសផ្សេងហើយលុយកាក់ដែលបងតែសំនោះអាចទុកឲ្យអូនចាយវាបានយូរថ្ងៃដែរតើអើយសុំបងទៅចុះកំព្រួយនឹងខ្ញុំអីខ្ញុំនឹងថែរក្សាខ្លួនឲ្យបានល្អមិនឲ្យមានមន្ទិលដាច់ខាតណាអីសុំបងទៅចុះអូននឹងថែរក្សាខ្លួនចាំបងជានិច្ចទៅចុះអើយណែមើលតើអូនខ្ញុំក៏ធ្វើបានណាสบายชายชื่นหอมกลิ่นเนื้อระรื่นอกตื่นตื่นตื่นตามโอผิวเนื้อแม่จังงามหอมคุณกลบอบอวลฝันปูยวนใจให้กระสันชอมกลิ่นเนื้ออมิตร
ที่จะอดเนื้อจะอมแม่เอ๋ยจะอดเนื้อจะอมทนุถนอมเนื้อหอมนั้นจะเชยจะชื่นทุกคืนทุกวันเป็นควันไอ้เจ้าเมื่ออาสวากับหอยเอาไปจูหันดักบอลได้ไหวเอออาสวาจังไรไอ้ไอ้ไอ้เตยได้อาจังไรสักสักไปจูหันดักบอลอาจังไรแบบไหนอาสัตว์ไม่บ้าบ้าไม่เท่าไอ้ไอ้ตะกร้าไอ้ไอ้ไอ้ซอยใบกายดันเด็ดเลยเอ้ยเกิดขวามาช่วยแช่ช่วยพอกเฮ้ยช่วยพอกเฮ้ยไม่ตายเฮ้ยน้องมึงเทวดาอาราธนาท่ารักษาหลวงพ่อเหมือนกูย่อจีบเหมือนเอาไอ้กายขามกบดักตรงไพรสิแต่ไม่แบบคนไม่สะอาดแบบพี่ดาวมันกลัวไอ้มันตาไปไหนดูอาชกายไอ้ก็แบบปลุกเดือยไอ้เบยหาหายจากเนี่ยแต่เจ้าไปมอปีน่าหนึ่งมึงมาจากไหนเปลี่ยนตึกได้แล้วแบบยืมของไงเรากำลังงอปะเฮ้ยเลยยังไงยังไม่ยังไอ้ไพรนี่อย่าไพรบ่ไอ้นางไปเฟลนะไอ้มาอ้างคลุนถ้าเออเชี่ยมาจ้าเดือดตีนี่ไอ้ไอ้ชายจังไรบ่ไอ้เนี่ยเวียดังคำอย่างยมตอนทายพ้องเฮ้ยจะปรีจ้าไอ้นี่กูจะเสียบเฮ้ยไอ้ของกบ้าบังเยอะนะสนับเจ้าในใจสั่นไอ้ดังถ่ายเยอะเชี่ยนันหาเต๋เชื่องคือเบียนหมกหมอดเว้ยเออที่จะสมเตียนยืงนี่เจ็ดบดเปลี่ยนกะเปียประเวสันดอประเวสันดอดะทลายทลาตะมุยอังกระบยังจะมาบำเพ็ญสัลเตียนในตีนี้คือดะซาพิบสงบสงีมเฮ้ยไอ้มาดำคันแบบนี้เฮ้ยโดยฉะนั้นยืนเตื่อเตะโอ้ยกอมไอ้กอมไอ้ลูกเปลี่ยนเอ้ยกอมกอมฉลามไปนะไอ้เจ็บเปลี่ยนกูจำยันปัญญาตาไวตายปัญญาเราบ้างมีเปลี่ยนไงในฮะปรากาบันบานเตเมื่อเราจะบาสันเตอร์เยอะก็เจ็บเปลี่ยนอ๋อหรือก็เจ็บเปลี่ยนอักกระดอกเยอะเมาเปรย์นี้ก็โปรเตเรียสิบเฮงเกิดดังขอดเกเนี่ยเราเต็มบ่เบสันดาอ่อนบ่เบสันดีเติมเกบันจูนเยอะเมานี่จะเรียกจะสาเลิกเลยตัวเจ้าเหี้ยงประอังตะกรองรีตียงประเหี้ยงเมตรีนังบัดตรากำสัตว์แจ่มเอบ่าอายปลอมบ่าอายประหาเจ็บบัดเยิงอายก็เกิดมันพับปิดโตประหาเจ็บบัดโดยเยิงได้
នាំផ្លូវយើងឲ្យទៅរកព្រះអង្គទូលថ្វាយកិច្ចការឲ្យព្រះអង្គត្រឡប់ទៅក្រុងរាជគុណសម្បត្តិរបស់ឯងនឹងអាចទទួលគុណរបស់ហាសាឯងស្ដាប់បានទេជឿឬក៏បន្តឿស្រេចទៅលើឯងទៅចុះណាជីវិតយើងយើងស្ដាយទេយើងបំពេញនីតិភាងនេះតែប៉ុណ្ណឹងគាត់ថាបើមិនបានទទួលបើឯងចាំបាច់បាញ់យើងបើយើងធ្វើតាមតែព្រៀមចុះមកលងមកធ្វើយើងបំរើយើងជួយមកតើចាំមកឲ្យចាំខំយើងចោលឆ្កែសិនទៅបើអញ្ចឹងទេពិបាកនិយាយគ្នាវាមិនអីទេវាមិនខំទេប៉ាត់ម៉ែដៃហុយមកហុយមកហុយមកអីខ្លាចតែឆ្កែខំទេថាមិនខំគឺមិនខំហើយអើយដល់ជាមួយខ្ញុំមិនមានផ្លូវទេណាយើងមានទូនីតិយាមផ្លូវខ្ញុំមានទូនីតិក៏ពីព្រះអង្គមិនអោយនរណាចូលទៅរំខានព្រះអង្គដើម្បីសមាធិសិលនោះទេអើយយើងអរគុណហើយនាយព្រានគុណរបស់ឯងលើកនេះយើងមិនអាចបំភ្លេចទេយើងនឹងទូលថ្វាយពីគុណសម្បត្តិរបស់ឯងដើម្បីសងគុណឯងហើយលាហើយណានាយព្រានសឹមជូនពរសឹមឲ្យសំណាងល្អនឹងជោគជ័យណាអើយទៅជើគ្រឹស្ដាអើយប្រពន្ធបងហើយអបិទ្ធិតាវាសនារបស់អូនបានសម្រេចតាមបំណងហើយអូននៅមេដាមកហើយមេដាមេដាយ៉ាងម៉េចហើយបតមានអីខ្លះណឹងអូឈប់សិនឈប់សិនបតឈប់សិនត្រូវយកតែថ្វាយព្រះបិតាសិនណាបតណាទុកសិនទៅបតទុកទៅជីលីទៅយកចានមកដាក់ផ្លែឈើថ្វាយព្រះបិតាទៅកូនទៅអឺ
ៅសម្រាប់ទៅមេត្រីអូនទ្រាំនឹងលំបាកទៅរកផ្លែផាឡាមកឲ្យបងទៅងូតទឹកសិនទៅបត់ល្ងាចចិត្តយប់ហើយណាតែចា